ជំរាបសួរជំរាបសួរបងប្អូនអង្គពូមីងយាយតាទាំងអស់គ្នាថ្ងៃនេះបានជួបគ្នាទៅខាងអឺចិត្តចិត្តនេះឯងបងប្អូន ហ្នឹងឯងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងផលិតផលម៉ាស៊ីនវៃដីហ្វាន់តាន់ណាហ្នឹងឯងអរគុណច្រើនអរគុណពិតពិតហ្នឹងឯងអឺសម្រាប់អតិថិជនដែលគាត់មានចំណាប់អារម្មណ៍ចង់ប្រើប្រាស់ផលិតផលម៉ាស៊ីនវៃដីគឺមានដំណើរការលក់ដោយដើមបងប្អូនទីមានទីតាំងនៅខេត្តបាត់ដំបងណាបងប្អូនអញ្ចឹងថ្ងៃនេះរៀបចំដឹកគ្រឿងចក្រនេះជូនទៅខាងអឺម្ចាស់ថ្មី ចឹងចំពោះតែជនណាដែលគាត់មានចំណាប់អារម្មណ៍ចង់ប្រើប្រាស់អាចមកតាក់ទងផ្ទាល់បានបងប្អូននៅឃ្លាំងឬមើលតាម page តាមការ live ទាំងអស់គ្នាហ្នឹងគឺមានលេខនៅលើហ្នឹងហើយអាចតាក់ទងមកផ្ទាល់បានណាបងប្អូនផលិតផលមួយនេះគឺប្រើប្រាស់ងាយស្រួលណាបងប្អូនមានភាពធន់ហើយតម្លៃធូរថ្លៃសមរម្យនៅលើទីផ្សារសម្រាប់ផលិតផលមួយនេះគឺថ្មីកោះកេះចាស់ពីបងប្អូនធានាថ្មីសុទ្ធសាធណាបងប្អូនអត់មែនជាអឺរបស់កែច្នៃទេបងប្អូននិយាយរួមទៅគឺថ្មីតែម្ដងណាអញ្ចឹងអឺនៅពេលយកទៅប្រើប្រាស់អតិថិជនអត់មានការភ័យបារម្ភថាគឺជាផលិតផលកែច្នៃឬយ៉ាងណាអត់មែនទេបងប្អូនគឺថ្មីកោះកេះតែម្ដងធានាទៅលើការប្រើប្រាស់អឺរោងចក្រនេះគឺមានការធានាត្រឹមត្រូវចេញពីរោងចក្របងប្អូនមាត្រដ្ឋានស្តង់ដារនាំចេញណាផលិតផលនេះចេញមកពីប្រទេសវៀតណាមម៉ាកយីហោហ្វាន់តាន់អញ្ចឹងបងប្អូនកុំច្រឡំថាឲ្យតែម៉ាស៊ីនវេដីហ្នឹងគឺដូចគ្នាទាំងអស់ណាឲ្យតែមកពីក្រៅស្រុកក៏អត់ទេបងប្អូនគឺផលិតផលគឺមានច្រើនយីហោសម្រាប់យីហោរបស់ពួកខ្ញុំនេះគឺមានតែមួយយីហោគត់នៅខែនៅសម្រាប់ប្រទេសខ្មែរយើងនេះហ៎បងប្អូនគឺនាំចូលមកពីប្រទេសវៀតណាមយីហោហ្វាន់តាន់បងប្អូនយីហោហ្វាន់តាន់នេះបងប្អូនគឺប្រើប្រាស់ល្អពិតពិតបងប្អូនអើយថ្មីកោះកេះមិនថាជើងក្រោមកឡុកកលិតកន្លែងណាទាំងអស់ហ្នឹងទេម៉ាស៊ីនអីហ្នឹងគ្រប់យ៉ាងគឺថ្មីអត់មែនធ្វើចេញពីការកែច្នៃទេបងប្អូនគឺមានឧបករណ៍ដំឡើងត្រឹមត្រូវចេញពីរោងចក្រដែលមានស្តង់ដារពិតពិតបងប្អូនហើយផលិតផលមួយនេះគឺកំពុងតែពេញនិយមនៅលើទីផ្សារបងប្អូនព្រោះថាការប្រើប្រាស់មានគុណភាពធន់យូរអង្វែងធូរថ្លៃហើយសម្រាប់គ្រឿងបន្លាស់វិញទៀតគឺសម្បូរបងប្អូនអើយសម្បូរហើយតម្លៃសមរម្យបើថាគ្រឿងបន្លាស់វិញមានលក់សឹងគ្រប់ទីកន្លែងហ៎បងប្អូនមិនមែនមានលក់តែខាងក្រុមហ៊ុនពួកយើងខ្ញុំនេះទេតែបើសិនជាចំពោះតែម៉ាស៊ីនទាំងមូលគឺមានតែពួកយើងខ្ញុំទេនៅខាងក្រុមហ៊ុននេះហ៎បងប្អូនប៉ុន្តែបើថាអឺបន្លាស់គឺមានគ្រប់មានគ្រប់កន្លែងដែលគេលក់គ្រឿងចក្រកសិកម្មគឺអឺមានគ្រឿងបន្លាស់នេះហើយសុទ្ធតែថ្មីថ្មីទាំងអស់អត់មានកែច្នៃទេគឺថ្មីកោះកេះតែម្ដង ចាតែជនដែលគាត់មានបំណងចង់ប្រើប្រាស់ផលិតផលមួយនេះចិត្តដល់រដូវនេះហើយចាប់ផ្ដើមណារដូវនេះចាប់ផ្ដើមហើយបងប្អូនខែ6ហើយអញ្ចឹងបន្តបន្តទៅរហូតហើយអញ្ចឹងណាបងប្អូនបងប្អូនបានជាវទៅនេះគឺជាវដោយការពេញចិត្តណាបងប្អូនដោយក្តីពេញចិត្តតែម្ដងអត់មានអីជាកង្វល់ព្រោះថាវាថ្មីតែម្ដងណាបងប្អូនសំបីតមុខប៉ែលមុខអែនេះគឺស្អាតបងប្អូនភ្លឹងខ្នាតវាធំទៀតបងប្អូន ខ្នាតធំមុខប៉ែវាប៉ែវាមុខ1ម៉ែត្រ9កុប2ម៉ែត្រ2ហ៎បងប្អូនហើយថ្មិញញឹកទៀតនេះថ្មិញញឹកនេះគឺវាយដីស្អាតណាបងប្អូនវាយដីសោះស្លាប់ល្អសំខាន់ចាប់ប្រឡងតែមកក្រាប់ឯងបងប្អូនឃើញទេនៅពេលដែលយើងដាក់ថ្មិញគប់នេះទៅនេះចូលទៅក្នុងប្រឡោះងាំគេហ្នឹងយើងប្រើប្រឡងរឹតក្នុងនឹងតែមកក្រាប់ឯងគឺយើងចំណេញប្រឡងមួយបាត់ហើយបងប្អូនព្រោះថា អង្គប់ខ្លះក៏ត្រូវប្រើប្រឡងដល់2គ្រាប់តែនេះប្រើតែមួយគ្រាប់បងប្អូនហើយហាត់ណែននៅចូលទៅក្នុងនេះបងប្អូននេះឃើញទេថ្មិញឡើងញឹកមិនថាវាយស្មៅវាយអឺដីស្រែដែលមានស្មៅច្រើនមានអីចឹងទៅក៏វាយសពស្អាតស្អាតល្អបងប្អូនមានវើតអាចកគួនអីក្រាស់អីក៏វាយអត់មានបញ្ហាទេបងប្អូនបើកអីក៏ខ្ទេចដែរហើយសំខាន់នៅពេលដែលវាយហើយគឺអារណោះនៅខាងក្រោយហ្នឹងវាសាប់ទៀតណាបងប្អូនសាប់ទៅវា អឺល្អត្រង់ថាញិចបញ្ចូលកាន់តែជ្រៅអង្គប់វាយខាងក្រៅពីមុខរណោះសាប់ខាងក្រោយសាប់ខាងក្រោយចឹងទៅវាដូចយើងបានរស់ថែមមួយជាន់ទៀតណាញិចស្មៅញិចច្បើងក៏ជ្រាំងឲ្យលិចចូលទៅក្នុងដីឆាប់រលួយចឹងទៅកើតជីទៅក្នុងដីស្រែចឹងទៀតណាបងប្អូនអូនអើយឯងលើកអីវ៉ាន់មកកេះដែលថែមនោះយកដាក់ក្នុងឡានទៀតអីវ៉ាន់មកកេះនោះភ្លៀងអីចាអូនបើអត់តាន់តម្លាក់អង្គប់វេទនៈបាត់ អហ្នឹងហើយនៅមានអីវ៉ាន់អីវ៉ាន់ណាកេះកេះដាក់ចូលទៅក្នុងទៅអត់អីទេថ្ងៃនេះភ្លៀងហ៎បងប្អូនអើយម្ចាស់ថ្មីយកទៅនេះហែងហែងតិចទៅជុំហ្មងនេះបងប្អូនអាកាសធាតុវាអំណោយផលហ្មងរៀងរាល់ពេលដឹកម៉ាស៊ីនគឺតែតែមានភ្លៀងរហូតហ្នឹងហើយអញ្ចឹងអត់មានអីទេបងប្អូនទេគាត់ថា live ឲ្យបងប្អូនមើលខ្លះខ្លះកុំឲ្យភ្លេចអឺមុខអ្នកលក់នៅលក់នៅទីតាំងដូចដើមតែមានទីតាំងនៅខេត្តបាត់ដំបងឃុំស្វាយជ្រុំឃុំជ្រៃស្រុកថ្មគោលខេត្តបាត់ដំបងបងប្អូននៅតាមបណ្ដោយផ្លូវជាតិលេខ5បងប្អូនតាមបណ្ដោយផ្លូវជាតិលេខ5ដែលមានប៉ាយយីហោឈរនៅនឹងចិត្តជើងផ្លូវអែបអែបនេះបងប្អូនគឺងាយស្រួលរកឥឡូវផ្លូវគេធ្វើហើយទៀតអញ្ចឹងរត់តែស្រួលរកទៀតបងប្អូនគាត់ចង់បានមានគឺដឹងគ្រឿងចាក់មានគ្រឿងបន្លាស់មានសពមុខមានម៉ាស៊ីនមូច្បើម៉ាស៊ីនវាយដីឬអីអីផ្សេងផ្សេងទៀតកង់កស៊ូកង់អីក៏មានដែរបងប្អូនអញ្ចឹងតែជនដែលគាត់មានចំណាប់អារម្មណ៍ចង់ប្រើប្រាស់គឺគាត់អាចមកមើលផ្ទាល់នឹងឃ្លាំងអាចមកជ្រើសរើសក៏បានអ្នកខ្លះគាត់ចង់មករើសផ្ទាល់ឃ្លាំងអ្នកខ្លះគាត់អត់ចង់មករើសនៅផ្ទាល់ទេគាត់មើលតែតាម page តាមការ live អីអីចឹងទៅគាត់អាចមកយកបានព្រោះគាត់ថាវាជាម៉ាស៊ីនថ្មីផលិតផលថ្មីមិនមែនជារបស់មកទឹកអញ្ចឹងអត់បាច់ភ័យព្រួយថាអូយកមកអីវ៉ាន់មកទឹកអត់មែនណាអញ្ចឹងបងប្អូនអញ្ចឹងទៅពួកខ្ញុំមានសេចក្តីរីករាយណាស់ដែលបានទំនុកចិត្តពីខាងអតិថិជនមកវិញព្រោះថាសំខាន់បំផុតនៅពេលដែលពួកយើងលក់ទៅយើងមើលថែអតិថិជនទាំងអស់គ្នាបងថ្ងៃនេះជួបគ្នាដំបូងថ្ងៃនេះយ៉ាងណាទៅថ្ងៃក្រោយគឺដូចដើមបងប្អូនអត់មានថាអូពេលលក់ហើយប្រឡែងចោលទេអត់មែនទេបងប្អូនទេគឺលក់ហើយគឺនៅមើលថែ take care អតិថិជនទាំងអស់គ្នាមិនថាចិត្តមិនថាឆ្ងាយគឺសេវាកម្មដូចគ្នាបងប្អូនតម្លៃធូរថ្លៃសមរម្យបងប្អូនបងហ្នឹងហើយចាំបន្តិចខ្ញុំតបចូល chat បងណាពេលខ្ញុំចប់ការ live បងប្អូននេះគឺម៉ាស៊ីនមូច្បើងបងប្អូនហ្នឹងហើយម៉ាស៊ីនមូច្បើងនេះអាចទុកបានដល់ទៅ50ដុំក្នុងទ្រុងនេះនៅខាងមុខវាហ្នឹងអាចមូច្បើងហើយអាចសារ៉េវាចុះឡើងមិនថាមូដីទឹកដីគោកដីផុកដីផុកដីស្លុងមិនយើងអាចសារ៉េកវាដូចម៉ាស៊ីនច្រូតឡើងចុះចឹងហ៎បងដល់អញ្ចឹងទៅវាងាយស្រួលហើយច្បើងធ្លាក់នៅក្នុងទ្រុងទៅមានម្នាក់ទៀតចាំរៀបរៀបនៅខាងក្រោយពេញទ្រុងយើងឡើងទៅទីគោកបែនតម្លាក់បែនតម្លាក់បងប្អូនអត់មែនលើកបោះទេគឺបែនទម្លាក់នៅលើទីស្ងួតអញ្ចឹងយើងចំណេញពេលវេលាទៀតចំណេញពេលវេលាទាំងមូលចម្បើងបញ្ចូលទៅក្នុងទ្រុងចំណេញពេលវេលាទាំងការទម្លាក់ចម្បើងទៅនឹងលើទីស្ងួតណាបងប្អូនអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍អាចទាក់ទងមកបានណាបងប្អូនងាយស្រួលរកបងប្អូនអើយទីតាំងបងប្អូននៅតាមបណ្ដោយផ្លូវជាតិលេខ5នេះឯងទាំងអរគុណច្រើនបងប្អូនហើយនេះទីតាំងជួបគ្នាឱកាសថ្មីបងប្អូនហើយខែឥឡូវពងភ្លៀងធ្លាក់ខ្លាំងហើយនេះហ៎ហើយហែងទាំងអស់គ្នាបងប្អូនជួបគ្នាឱកាសថ្មីជម្រាបលា។